ជម្រាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មានតាមបណ្ដាសង្គមយូធូបទាំងអស់គ្នាពេលដំណំនេះភ្លាមធ្វើឲ្យកែវច័ន្ទនិមលក៏តបតបផ្នែកលែងជាប់ដល់ថ្នាក់ពលពាក្យទាំងក្រក្រលថាដើម្បីឲ្យដឹងកាន់តែច្បាស់អំពីអត្ថបទព័ត៌មានតេតតងទៅនឹងរឿងរ៉ាវពាក្យពេចន៍របស់អ្នកកែវច័ន្ទនិមលចំពោះរឿងរ៉ាវរបស់តារាចម្រៀងលោកឆនសវណ្ណរីសូមប្រិយមិត្តតាមដានទាំងអស់គ្នាជាមួយនឹងអត្ថបទព័ត
ដើម្បីទទួលបានព័ត៌មានថ្មីថ្មីពីឆានែលយើងខ្ញុំបន្តទៀតព្រឹកមិញនេះនាងថ្ងៃទី28ខែឧសភាឆ្នាំ2026តារាចម្រៀងប្រចាំសកម្មដឹកសម័យហងមាសលោកឈុនសវណ្ណរាជជួបទុកធំដោយសារតែម្ដាយរបស់លោកបានលាចាកលោកបានទៅហើយលោកបានត្រឹមពលពាក្យដ៏កំសត់មួយថាម៉ាក់ហត់ហើយម៉ាក់សម្រាអោយសុខស្រួលណាស់ម៉ាក់ចាប់ពីថ្ងៃនេះទៅម៉ាក់ឈប់ចាក់ថ្នាំ ម៉ាក់ឈប់លៀបថ្នាំច្រើនទៀតហើយម៉ាក់បានសុខហើយម៉ាក់គេងឲ្យសុខស្រួលណាម៉ាក់ណាកូនស្រឡាញ់ម៉ាក់ខ្លាំងណាស់ខ្ញុំបាទសូមអភ័យទោសដល់ម្ចាស់កម្មវិធីដែលខ្ញុំបាទលុបចោលភ្លាមៗទាំងអស់ផងដោយក្នុងពេលនេះម្ដាយរបស់ខ្ញុំបានទទួលមរណភាពហើយដោយរោគលើសឈាមនិងកាំងបេះដូងសូមអភ័យទោស ពេលដែលដឹងដំណឹងនេះភ្លាមធ្វើឲ្យវិធីករណីកែវចាន់និមលបង្ហាញអារម្មណ៍ទាំងក្តុកក្តួលនិងរំជួលចិត្តដល់ថ្នាក់និយាយបែបនេះថាបងរាជជាកូនដែលស្រឡាញ់ម៉ាក់ខ្លាំងណាស់តើពេលនេះគាត់ឈឺចាប់ប៉ុណ្ណាប្អូននឹងគ្រួសារសូមចូលរួមរំលែកទោសដល់ក្រៀមក្រំនេះផងសូមអមស្រីទៅកាន់សុខគតិភពនេះគឺជាអត្តន័យ ជួយរំលែកទុក្ខពីអ្នកនាងកៅចាន់និមលក្រោយពេលដែលលោកឈុនសវណ្ណរាជត្រូវទទួលនៅជួបទុក្ខធំម្ដាយរបស់លោកបានទទួលមរណភាពពេលឃើញបែបនេះមិត្តរួមអាជីពផ្សេងៗទៀតក៏ដូចជាអ្នកប្រើប្រាស់នៅក្នុងបណ្ដាញសង្គម Facebook ច្រើនរបស់លោកឈុនសវណ្ណរាជបានសម្ដែងក្តីសោកស្ដាយយ៉ាងខ្លាំងនិងបានចូលទៅខមមិនចូលរួមរំលែកទុក្ខនៃការ កម្មទុករបស់លោកដែលម្ដាយរបស់លោកបានលាចាកពីលោកទៅដោយគ្មានថ្ងៃត្រឡប់នេះសូមបញ្ជាក់ផងដែរថាអ្នកម្ដាយរបស់លោកឈុនសវណ្ណរាជបានទទួលមរណភាពដោយសារតែរោគពីពីតគឺជំងឺលើឈាមនិងជំងឺកាំងបេះដូងលោកឈុនសវណ្ណរាជតែងតែធ្វើរឿងរ៉ាវដ៏សប្បាយសប្បាយក៏ដូចជា យល់ចិត្តអ្នកម្ដាយនឹងនាំនៅរឿងសប្បាយសប្បាយជូនជាកាដូរបស់មានតម្លៃមិនថាមាសបិចគឺជាហូហែពេលនេះម្ដាយរបស់លោកបានលាលោកទៅហើយតែលោកសូមឲ្យម្ដាយរបស់លោកបានសុខព្រោះម្ដាយរបស់លោកលែងហត់ក្នុងការលេបថ្នាំនិងចាក់ថ្នាំទៀតហើយ ចំណុចនេះតបព័ត៌មានមួយនេះគឺមានតែប៉ុណ្ណឹងដើម្បីទទួលបានព័ត៌មានផ្សេងៗពី Channel នេះខ្ញុំទៀតសូមប្រិយមិត្តចុច Subscribe និង Like Channel នេះខ្ញុំសូមអរគុណនិងសូមគោរពលា